ពុកម៉ែបងប្អូនឥឡូវនេះមកផ្សារខាប់ប្រមតាសារជាថ្មីទៀតហើយពុកម៉ែបងប្អូនអើយហ្នឹងហើយផ្សារខាប់ប្រមតាសារជាថ្មីឡានឃើញបានមកផ្សារម្ដងម្ដងដូចគេចាប់ក្តានដាក់ចង្អេរអញ្ចឹងហ្នឹងហើយ គឺមានអត់មានអ្វីជូនពុកម៉ែបងប្អូនទេមានតែចាប់ក្តាមដាក់ចាអេនឹងឯងបាទនិយាយលេងទៅពុកម៉ែបងប្អូនថាចាប់ក្តាមដាក់ចាអេចង់និយាយថាមកផ្សារថតវីដេអូឲ្យពុកម៉ែបងប្អូនទស្សនាលេងហ្នឹងគឺវាដូចនឹងចាប់ក្តាមដាក់ចាអេអញ្ចឹងហ្នឹងហើយ វីដេអូយើងរត់ទៅរត់មកអញ្ចឹងណាពុកម៉ែបងប្អូនវាមិនខុសអ្វីពីចាប់ក្តាមដាក់ចង្អេរទេហ្នឹងហើយអឺថ្ងៃនេះខ្ញុំបាទអត់ធ្វើការទៀតហើយពុកម៉ែបងប្អូនព្រោះអឺគេដូរវេនឥឡូវហ្នឹងវាចប់ចប់វេនខ្ញុំថ្ងៃនេះហ្នឹងហើយតើតែថ្ងៃពហុទើបខ្ញុំធ្វើវិញក្នុងមួយអាទិត្យខ្ញុំធ្វើ4ថ្ងៃបាទអញ្ចឹងតើថ្ងៃពហុទើបខ្ញុំចូលធ្វើហ្នឹងហើយថ្ងៃពហុទើបខ្ញុំចូលធ្វើវិញ OK ពុកម៉ែបងប្អូនវីដេអូខ្ញុំមានតែប៉ុណ្្នឹងហើយយើងសង្ឃឹមថាជួបគ្នានៅវីដេអូក្រោយទៀតពុកម៉ែបងប្អូនយើង bye bye.